បាទបងប្អូនបាទនេះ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 បាទគុជបាទ1 2 OK បាទអញ្ចឹងបញ្ជាក់ថាអំពូលរបស់វាគឺឡើងរហូតដល់4អញ្ចឹង4ខាងក្រោមមួយទៀតគឺ6បាទ sensor មុខ2ទៀតបាទ8អូអស្ចារ្យមែនទែនបាទជាមួយនឹងយ៉ាន់18អ៊ីងពណ៌សបាទ brand របស់ Bridgestone ទៀតបងប្អូនណាបាទនេះដោយសារមិញខ្ញុំជិះកាត់កន្លែងដីបាទអញ្ចឹងប្រឡាក់នេះណាបាទ Hybrid ឆ្នាំ2012វ៉ាវនេះកៅអីវិញគឺជាប្រភេទកៅអីជាប់បាទអញ្ចឹងបងប្អូនជិះគ្រួសារច្រើនបាទមានសមាជិកច្រើនគឺចំតែម្ដងបាទ auto ខាងមុខ2គូទៀតបាទនេះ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  OK បាទណា auto មុខបាទអញ្ចឹងថប auto គឺបញ្ជាក់អញ្ចឹងបាទគឺមាន auto រួចជាស្រេចជាមួយនឹងម៉ាញ៉េ Android ទៀតអញ្ចឹងរថយន្តទាំងជើងក្រោមទាំងម៉ាស៊ីនប្រអប់លេខគឺយើងធ្វើការពិនិត្យបច្ច័យច្បាស់លាស់មកចត់ជូនបងប្អូនបាទអញ្ចឹងត្រូវការ Alphard ឆ្នាំ2012 Hybrid complete តែដល់មកថប auto បាទតម្លៃទុនទុនមែនតើបាទបាទមានតែមួយគ្រឿងទេបងប្អូនបាទអរគុណច្រើនបាទ។